بسم الله الرحمن الرحيم. إن الحمد لله نحمده ونستعينه ونستغفره ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل وسلم على نبينا وحبيبنا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله تعالى وبركاته. الحمد لله بامبون مسلمين مسلمات جتي ربنا جتي ربان نوري ترينيه يبنيه إن شاء الله لن نغلق لان نو جمنا جموي តើតនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាត្រង់ឋិតនៅលើអារ៉ាស់អញ្ចឹងដើម្បីឲ្យយើងកាន់តែច្បាស់នៅគោជំនឿរបស់យើងពន្លឺនៃជំនឿរបស់យើងស្របតាមកូរអាននិងសុនណះនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំក៏ដូចជាបណ្ដាសាហាបាត់ហានឹងអ៊ូឡាម៉ាអ៊ូឡាម៉ាតាប៊ីតាប៊ីអ៊ីនទាំងអស់ចឹងអ្វីដែលយើងជឿថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅលើអារ៉ាស់គឺវាត្រឹមត្រូវស្របតាមបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាស្របតាមកូរអាននិងសុនណះនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំពីព្រោះយើងដឹងហើយសប្តាហ៍នេះប្រសិនបើយើងមិនស្វែងយល់តកតនឹងអាយ៉ាត់កូរអាននិងហាឌីសនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំទេនោះប៉ុន្តែយើងមិនបានជីជម្រៅថាតើមួយណាខុសមួយណាត្រូវដោយមានអ្នកមួយចំនួនអះអាងថាអ្នកណាហើយថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅលើអារ៉ាស់អ្នកនោះមិនមែនជាអ្នកអ៊ីស្លាមអញ្ចឹងពេលដែលយើងអធិកតថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅលើស្របតាមកុរអានហើយនឹងសុនណះនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំបែរជាមានគេថាយើងមិនឯងពុំមែនជាអ្នកអ៊ីស្លាមតើសួរថាពាក្យសម្ដីរបស់គាត់ហើយនឹងពាក្យសម្ដីរបស់អល់ឡោះបន្ទូលរបស់អល់ឡោះហើយនឹងហាឌីសរបស់នប៊ីសល្លឡោះអាឡៃវ៉ាសាឡាំនិងអ៊ូឡាម៉ាអ៊ូឡាម៉ាសាឡាហ៍ទាំងអស់ខុសឬក៏យ៉ាងណាអញ្ចឹងយើងត្រូវយកថាវែកញែកដោះស្រាយនៅចម្ងល់របស់បងប្អូនយើងមួយចំនួនដែលគាត់ចង់ដឹងចង់ឮចង់យល់នៅអត្តន័យខ្លឹមសាររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងយើងចង់លើកឡើងនៅយប់នេះតកតងនឹងស៊ីហ្វាត់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយនឹងអល់ឡោះស៊ុបហានាតាអាឡាត្រង់អាឡាអារ៉ស៊ីនៅលើអារ៉ុសពីព្រោះបើយើងមើលនៅក្នុងបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាដែលអល់ឡោះតាអាឡាបានបញ្ជាក់នៅក្នុងអល់កូរអានការីមនៅក្នុងសូរ៉ាតាហាយ៉ាងដូចហៃអាយ៉ាទី5អូស៊ុបិលឡាហ៍មិនឆៃតានរ៉ាជីមអរ៉ាហ្មានវ៉អាឡាលអរ៉្ឈីស្តវ៉ាអល់ឡោះស៊ុបហានាតាឡាត្រង់ជាម្ចាស់អរ៉ាហ្មានដាមហាសបរៈនៅលើអរ៉ាស់នេះសម្ដីរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដែលអល់ឡោះតាឡាបានបញ្ជាក់ណាថាត្រង់នៅលើអរ៉ាស់យើងមិនអាចបកកាយយើងមិនអាចបដិសេធបាននៅបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយបើយើងមើល
នៅបន្ទូររបស់អល់ឡោះ Subhanahu Wa Ta'ala ទៀតដែរនៅក្នុងសូរ៉ាអល់មុលកអល់ឡោះ Ta'ala បានបញ្ជាក់ថាអាមីនទុំម៉ាន់ហ្វីសសាម៉ាអៃយ៉ាខស៊ីហ្វាប៊ីគុមុលអរដហ្វាអ៊ីហ្សាហ៊ីយ៉ាតាមូតអញ្ចឹងអល់ឡោះ Ta'ala បានបញ្ជាក់ប្រាប់ថាតើពួកអ្នកណាគិតថាអ្នកមានសុវត្ថិភាពពីម្ចាស់របស់ពួកអ្នកនៅលើមេឃដែលអល់ឡោះ Subhanahu Wa Ta'ala នឹងធ្វើឲ្យដីស្រូបពួកអ្នកគណៈពេលដែលវាកំពុងតែរញ្ជួយដីអញ្ចឹងនៅកន្លែងនេះអល់ឡោះ Ta'ala បានបញ្ជាក់ប្រាប់ថាតើពួកអ្នកគិតថាមានសមត្ថភាពមានសមត្ថភាពការពារខ្លួនអាចគេចផុតពីការស្រូបរបស់ដីមកចំពោះពួកអ្នកដោយម្ចាស់របស់ពួកអ្នកនៅលើមេឃចឹងនឹងចង់បញ្ជាក់ថាហ្វីសសាម៉ាគឺនៅលើមេឃអញ្ចឹងហ្វីបើយើងមើលនៅក្នុងគីតាបមុខតសរដែលបានបញ្ជាក់តទៅនៅក្នុងគីតាបលុមអាទុលអ៊ីតិកតដែលបានបញ្ជាក់នៅម៉ាណាហ្វីអញ្ចឹងអានឡោះស៊ុបហានាហ៊ូវ៉ាតាឡាអាឡាសសាម៉ាមានន័យថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅលើមេឃហ្វីនៅកន្លែងនេះគឺអំពីម៉ាណាអាឡាអល់ឡោះស៊ុបហានាតាឡានៅលើយើងមិនមែនថាហ្វីមិញឯងគឺនៅក្នុងដូចអ្នកមួយចំនួនថាវ៉ាហ៊ូវ៉ាឡោហ៊ូហ្វីសសាម៉ាវ៉ាទីវ៉ាហ្វីលអោអល់ឡោះស៊ុបហានាវ៉ាតាឡានៅក្នុងមេឃនៅក្នុងដីមិនមែនទេបើយើងមើលនៅក្នុងអាយ៉ាត់នេះក្នុងការបកស្រាយមានតែដល់3កោលណាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទ្រង់ជាម្ចាស់ដែលអ្នកនៅលើមេឃម្លាយកាត់ហើយនឹងនៅលើផែនដីគោរពទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទទួលស្គាល់អល់ឡោះតាឡាជាម្ចាស់បើយើងមើលនៅបកស្រាយទៀតអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទ្រង់ជាម្ចាស់នៅលើមេឃទាំង7ជាន់មេឃអល់ឡោះតាឡានៅលើហើយអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទ្រង់ដឹងនៅអ្វីដែលពួកអ្នកប្រព្រឹត្តសាងនៅលើទុនយ៉ានេះណាអញ្ចឹងអាយ៉ាត់ហ្នឹងគេហៅថាវ៉ាវ៉ាឡោះហ្វីសសាម៉ាវ៉ាតអល់ឡោះទ្រង់ជាម្ចាស់នៅលើ7ជាន់មេឃអានេះលើនឹងទៅទៀត7ជាន់មេឃហ្នឹងគេហៅថាវ៉ាក់ហ្វុតតាមដែលបានបញ្ជាក់អ៊ីប្នុជារីតក៏ថាវ៉ាក់ហ្វុតតាមគឺឈប់ប៉ុណ្ណឹងសុំឲ្យអ៊ីស្តិណាហ្វចាប់ផ្ដើមនៅអាយ៉ាត់បន្ទាប់ពីហ្នឹងណាវ៉ាវ៉ាឡោះហ្វីសសាម៉ាវ៉ាតវ៉ាហ្វីលអោតយ៉ាឡាមសិររ៉ាគុំវ៉ាយ៉ាហរ៉ាគុំអល់ឡោះស៊ុបអតាឡាទ្រង់ជាម្ចាស់ដឹងនៅអ្វីដែលពួកអ្នកលាក់បាំងនៅអាកំបាំងហើយអ្វីដែលអ្នកលៀតត្រដាអញ្ចឹងអល់ឡោះស៊ុបអតាឡាដឹងហើយអល់ឡោះតាឡាដឹងនៅអ្វីដែលពួកអ្នកតកស៊ីប៊ូននៅអ្វីដែលពួកអ្នកធ្វើណានៅអ្វីដែលពួកអ្នកសាងអល់ឡោះតាឡាដឹងដូច្នោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទ្រង់ជាម្ចាស់ទ្រង់នៅលើអារ៉ុសត្រង់នៅលើមេឃហើយអល់ឡោះតាឡាដឹងនៅអ្វីអ្វីដែលពួកអ្នកបានធ្វើនេះគឺជាស៊ីហ្វាត់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដែលយើងមិនអាចបដិសេធបានយើងត្រូវតែទទួលយកទទួលស្គាល់នៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានបញ្ជាក់ប្រាប់យើងមើលនៅពេលដែលអ៊ីម៉ាមម៉ាលិកអ៊ីម៉ាមម៉ាលិកយ៉ាងណាយយ៉ាគាត់មានមជ្ឈលិសមួយគាត់បានបង្រៀនគេប្រាប់គេបញ្យលប្រាប់គេនៅពេលនោះអ៊ីម៉ាមម៉ាលិកក៏បានប្រាប់
តាក់ទងនឹងបរិះម្នាក់បានសួរមកកាន់អ៊ីម៉ាមម៉ាលិកណាតាក់ទងនឹងអ៊ីស្ទីវ៉ាអ៊ីម៉ាមម៉ាលិកកថាម៉េចអលអ៊ីស្ទីវ៉ាម៉ាក់លូមហ្វៃរូមជ្ហូលបានន័យថាអ៊ីស្ទីវ៉ាគឺយើងដឹងទូទៅមកណាអ៊ីស្ទីវ៉ាគឺអ៊ីស្ទីវ៉ាគឺនៅលើមានន័យលើនៅលើអ៊ីស្ទីវ៉ាអញ្ចឹងយើងដឹងទូទៅទាំងអស់អត្ថន័យរបស់វាវលកៃហ្វមជ្ហូលរបៀបមិនរបៀបមិនណារបៀបចេះរបៀបចប់គឺយើងអត់ដឹងទេរបៀបរបស់អល់ឡោះស្មាតាឡាណារបៀបមិនយើងអត់ដឹងទេវលកៃហ្វមជ្ហូលវលអ៊ីម៉ានប៊ីហ៊ីវ៉ាជីបយើងអ៊ីម៉ាននឹងវាមិនឯងគឺវ៉ាជីបត្រូវតែអ៊ីម៉ាននៅអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់នៅក្នុងអល់កូរអានការីមដល់កូរអានយើងអត់មានសង្ស័យវសុអាលអានហូប៊ីដអសួរតកតងនឹងអាតកតងនឹងអល់ឡោះស៊ុបហានតាឡានៅលើបៀបមិនហ្នឹងប៊ីដអនេះអ៊ីម៉ាមម៉ាលិកអ៊ីម៉ាមម៉ាលិកីយើងដឹងស្រាប់ហើយគាត់បានបញ្ជាក់ប្រាប់ហើយអ៊ីម៉ាមម៉ាលិកីយើងដឹងគាត់នៅស្លាប់នៅឆ្នាំ179យើងគិតមើលបានន័យថាគាត់ជានឹងអីគេនឹងជាមួយនឹងសាហាបាអញ្ចឹងអ៊ីម៉ាមម៉ាលិកីក៏ប្រើពាក្យប៊ីដអនៅសម័យគាត់នោះហើយគាត់ក៏បានដេញបុរសហ្នឹងគាត់ថាយើងមិនយល់ថាល្អទេបុរសហ្នឹងចេញពីកន្លែងបង្រៀនរបស់យើងអ៊ីម៉ាមម៉ាលិកីអត់ពេញចិត្តនៅពេលសួរអល់ឡោះតាឡារបៀបកុំសួរណាកុំដេញដោរឿងរបៀបនេះរបៀបនោះកុំថាដេញដោចេះរឿងដេញដោចោះរឿងរបស់អល់ឡោះស៊ុបហានវ៉ាតាឡាអ្នកឯងមិនត្រូវដេញដោអល់ឡោះតាឡាចេះឬក៏អល់ឡោះតាឡាចោះអត់ទេអញ្ចឹងយើងមើលនៅក្នុងគីតាបគីតាបដែលបានបញ្ជាក់ណានៅក្នុងគីតាបបើយើងប៉ាវមើលទៅណាបានបញ្ជាក់នៅក្នុងតាប់សៀតនូកាសៀតក៏បានបញ្ជាក់នៅក្នុងតាប់សៀតគ្រូទូវីក៏បានបញ្ជាក់តកតនឹងការទទួលស្គាល់របស់អគីដះរបស់សាឡាហ្វុសសាឡេះថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអាឡាអ៊ើរស៊ីហ៍អល់ឡោះតាឡាទ្រង់ជាម្ចាស់នៅលើអរ៉ូសអញ្ចឹងលើរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាវាគឺជាស៊ីហ្វាត់មួយនៅក្នុងចំណោមស៊ីហ្វាត់ហ្សាទីយ៉ារបស់អល់ឡោះស៊ុបហានាតាឡាស៊ីហ្វាត់ហ្សាតរបស់អល់ឡោះតាឡាដែលបានបញ្ជាក់ថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅលើដូច្នោះអាលុសសុនណាហ៍វ៉ាល់ជាម៉ាអ៍គេអ៊ីម៉ានគេជឿតស្ដីកគេត្រូវជឿនៅសិហ្វាត់ដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់នៅក្នុងអល់កូរអានការីមដោយឡៃសកមីសលីហ៊ៃมันអាចយកអ្វីនីមួយនីមួយយកមកប្រៀបស្មើនឹងអល់ឡោះស៊ុបហានតាឡាបានអត់អាចมันអាចយកអ្វីនីមួយនីមួយយកមកប្រៀបស្មើនឹងអល់ឡោះស៊ុបហានតាឡាគឺអត់បានទេណាហើយនៅមានហាឌីសមុតាវ៉ាទៀតជាច្រើនដែលបានបញ្ជាក់តកតងថាអល់ឡោះស៊ុបហានតាឡានោះលើហេតុអីបានជាអ្នកមួយចំនួនគាត់បដិសេធអត់ទទួលស្គាល់ថាអល់ឡោះតាឡានៅលើណាអញ្ចឹងឡើយហ្នឹងយើងមើលមិញតកតនឹងអាយ៉ាត់កូរអល់កូរអានការីមអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ទៀតនៅក្នុងអាយ៉ាត់ផ្សេងទៀតនៅក្នុងសូរ៉ាហ្វាទៀតអល់ឡោះតាឡាបានមានបន្ទូលថាអ៊ីឡៃហ៊ីយ៉ាសអាឌូកាលីម៉ាតុតតៃបវ៉ាល់អាម៉ាលុសាលិះយ៉ារ្វ៉ូអញ្ចឹងអល់ឡោះស៊ុបហានតាឡាថាអ៊ីឡៃហ៊ីចំពោះអល់ឡោះស៊ុបហានតាឡាអ៊ីឡឡោះចំពោះអល់ឡោះស៊ុបហានតាឡាត្រូវបានគេលើកឡើងនៅពាក្យសម្ដីដ៏ល្អពាក្យសម្ដីដ៏ល្អត្រូវបានលើកឡើងណាត្រូវបានលើកទៅលើហើយអាម៉ាសលេះក៏បានគេបញ្ជូនទៅលើតអល់ឡោះស៊ុបហានវតាឡាចឹងហើយយើងមិនអាច
ណាបដិសេធដោយសារច្រើនណាស់នៅក្នុងកូរ៉ានដែលអល់ឡោះស៊ុបហានាហូវអតាឡាបានបញ្ជាក់នៅក្នុងអល់កូរ៉ានការីមហើយយើងដឹងរហូតនៅក្នុងសូរ៉ាអាឡាសាប៊ីស្មារ៉ាប៊ីកាល់អាឡាណាចូលតស្បេះសរសើរទៅចំពោះអល់ឡោះស៊ុបហានាឡាសាប៊ីស្មារ៉ាប៊ីកាល់អាឡាអោមហាម៉ាត់និងឈ្មោះរបស់ម្ចាស់របស់អ្នកដល់មកគង់ពោះណាឲ្យនប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមអញ្ចឹងយើងមើលបន្ទូលរបស់អល់ឡោះស៊ុបហានាឡានៅហាឌីសរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមសិតតែបានបញ្ជាក់ទាក់ទងថាអល់ឡោះស៊ុបហានាឡាត្រង់នៅលើអារ៉ាស់ណាមិនមែនគឺវ៉ាប៊ីចេះតែនាំមកនាំមកថ្មីបង្កើតថ្មីនាំឲ្យនាំកោជំនឿផ្សេងណាជឿតាមវ៉ាប៊ីកាហ្វៀតអត់ទេអល់ឡោះតាឡាប្រាប់ហើយយើងមើលនៅក្នុងហាឌីសមួយទៀតនៅពេលដែលមូអាវីយ៉ាប៊ីនហាកាមអស្សាឡាមីគាត់មានបញ្ហានៅពេលនោះគាត់ចង់ដោះលែងខ្ញុំរបស់គាត់ហើយគាត់បានមកសួររ៉ាស៊ូលឡោះសល្លឡោះអាសាឡាមណាប៊ីក៏បានប្រាប់ទៅមូអាវីយ៉ាដែរគាត់មានខ្ញុំបម្រើស្រីម្នាក់ណាប៊ីថាយោនាងមកសិនមកជួបនឹងណាប៊ីសល្លឡោះអាសាឡាមពេលនោះណាប៊ីក៏បានធ្វើតេស្តសួរទៅលើនាងពីរសំណួរដើម្បីធ្វើជាសាក្សីថាក្មេងនោះជាក្មេងដែលមានអ៊ីម៉ានជំនឿពិតប្រាកដឬក៏យ៉ាងណានៅពេលនោះណាប៊ីសល្លឡោះអាលីវ៉ាសាឡាមក៏បានសួរក្មេងថាអៃណាល់ឡោះណាសួរថាអល់ឡោះនោះណាអៃណាល់ឡោះអល់ឡោះទ្រង់ជាម្ចាស់នោះណាក៏លាត់នាងក៏បានឆ្លើយថាហ្វីសាម៉ាត្រង់នៅលើមេឃហ្វីកន្លែងហ្នឹងបានបកប្រែខាងលើហើយបើមិនយើងទៅមើលនៅកមួយស្ដាយទៅមើលនៅក្នុងការបកស្រាយរបស់អ៊ុលាម៉ាក៏ដោយចាមិនមែនហ្វីនៅតែក្នុងទេហ្វីវិបាលាអាឡាលើអញ្ចឹងពេលដែលណាប៊ីសួរទៅកាន់ក្មេងស្រីនោះថាអល់ឡោះនោះណាវិញនោះក៏បានឆ្លើយថាម៉េចហ្វីសាម៉ាក៏បានប្រាប់ថានៅលើមេឃអ៊ីសារ៉ះទៅលើមេឃហើយណាប៊ីក៏បានសួរមកសំណួរទៀតថាមិនអណាតើខ្ញុំជាណណាខ្ញុំនឹងជាណណាក្មេងក៏ឆ្លើយថាអន្តរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាមលោកគឺជាអ្នកនាំសាររបស់អល់ឡោះស៊ុបហានតាឡាជារ៉ាស៊ូលនៅពេលនោះណាប៊ីថាម៉េចកោឡាអតិខាហ្វាអ៊ីនណាហាមុមីណាអញ្ចឹងណាប៊ីថាចូលឲ្យនាងមានសិទ្ធិសេរីភាពចាស់ប៉ុន្តែណានាងនេះខ្លាយជាអ្នកដែលមុមីនដល់ពិតប្រកបអញ្ចឹងហាឌីសមើលហាឌីសនេះនាំមកដោយអ៊ីម៉ាមមូស្លីមនៅក្នុងសាហីយូសុបទី1យកមើលនៅទំព័រ382អញ្ចឹងហាឌីសដែលណាប៊ីទទួលស្គាល់ថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅលើអារ៉ាស់ដោយណាប៊ីបានបញ្ជាក់ប្រាប់ក្មេងហ្នឹងអញ្ចឹងអ្នកខ្លះថាมันអាចជឿតាមក្មេងនឹងបានទេក្មេងស្រីតូចណាมันអាចជឿបានมันអាចយល់ធិតដែលបានយ៉ាងម៉េចมันធ្វើអត់បានណាប៊ីអ៊ីក្រារណាប៊ីទទួលស្គាល់ហើយណាប៊ីទទួលស្គាល់ថាអ្វីដែលក្មេងនឹងបានថាមិនអាចគឺជាត្រឹមត្រូវចាស់រឿងអីអ្នកខ្លះថាវ៉ាប៊ីថាអញ្ចឹងចង់ថាណាប៊ីវ៉ាប៊ីដែរមុនពងអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលត្រង់ជាម្ចាស់នៅលើអារ៉ាស់តាអ្នកជឿថាអ្នកមានគេថាអ្នកមាន
សវត្ថភាពការពារខ្លួនពីម្ចាស់របស់អ្នកនៅលើអារ៉ាស់អញ្ចឹងនៅលើមេឃអញ្ចឹងទាំងអស់មានអីបានបញ្ជាក់ប្រាប់ថាអល់ឡោះនៅលើមេឃអារ៉ាស់នៅលើមេឃអល់ឡោះតាឡានៅលើអារ៉ាស់នៅតាលើតាឡាអញ្ចឹងត្រង់កន្លែងហ្នឹងហើយនៅពេលដែលណាប៊ីគាត់អ៊ីក្រតគាត់ទទួលស្គាល់អ្វីនីមួយនីមួយគឺបង្ហាញអំពីថារឿងនោះពិតត្រឹមត្រូវពិតប្រាកដមែននេះតកតងអាគីតណាទីទៀតលនឹងអឺបកស្រាយបន្តបន្តមកទៀតបើយើងមើលនៅក្នុងសំណួរនេះបានបញ្ជាក់ប្រាប់ណាបានបញ្ជាក់ប្រាប់យើងថាយើងមិនអាចបដិសេធបានទេគឺអល់ឡោះស៊ុបហានាហ៊ូវតាឡានៅលើនៅលើមេយ៉ាហាឌីសអ៊ីស្រ៉មិរ៉ាជអ៊ីស្រ៉ការធ្វើដំណើររបស់ណាប៊ីនៅពេលយប់ហើយណាប៊ីមិរ៉ាជឡើងទៅលើមេហាឌីសដែលបានបញ្ជាក់មូតាវ៉ាទៀតដែលបានបញ្ជាក់ដល់ច្រើនស្របស្របគ្នាហើយឧឡាម៉ាក៏បានបញ្ជាក់នៅក្នុងហ្នឹងក៏មានបានបញ្ជាក់នៅរបស់អ៊ីបនុកៃយឹមរ៉ហីមុឡោះហើយអ៊ីបនុកៃយឹមយើងដឹងស្ដាប់ហើយណាគាត់ស្លាប់នៅឆ្នាំ751សត្វតាសម័យមុនមិនដូចយើងចេះថានរមេថាវ៉ាហ្វីថានេះវ៉ាហ្វីមកបង្កើតថ្មីវ៉ាហ្វីមកធ្វើឲ្យយើងបងវិញអត់ទេសម្ដីរបស់អល់ឡោះសម្ដីរបស់ណាប៊ីសល្លឡោះសាឡាមហើយជារឿងអ៊ីស្រ៉មិរ៉ាជយើងទាំងអស់គ្នាដឹងយើងទាំងអស់គ្នាដឹងច្បាស់ណាស់អ៊ីស្រ៉មិរ៉ាជរបស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាមសួរថាណាប៊ីទៅណាមិនថាណាប៊ីទៅឆ្វេងទៅស្ដាំទេណាប៊ីទៅលើទៅណាទៅលើមេឃមេឃទី1មេឃទី2មេឃទី3មេឃទី4រហូតដល់មេឃទី7រហូតដល់ស៊ីត្រទិលមុនតាជាព្រះតោជប់រួចក៏អល់ឡោះសុបថាអនុញ្ញាតឲ្យនៅវិញមហាសន្តិសមឡើងទៅទៀតទៅធ្វើអីដើម្បីទទួលសម្បះយ៉ាងអញ្ចឹងនៅពេលដែលនាវីសល្លឡោះវ៉ាលីវ៉ាសឡាមបានទៅដល់ណាធម្មតាឡើងទៅមានការសួរពីណាគេគឺនាវីមហាសន្តិសមឡោសឡាមកអីមកទទួលសម្បះយ៉ាងនៅពេលដែលសុំសម្បះយ៉ាងដើម្បីហ្វារ៉ាឌូសម្បះយ៉ាងអល់ឡោះតាឡាដាក់ឲ្យ50ចោះមកវិញជួបនាប៊ីមូសានាប៊ីមូសាប្រាប់ថាទៅសុំអល់ឡោះតាឡាណែអត់មានសមត្ថភាពទេណាឧម័តរបស់អ្នកឯងឡើងទៅលើសុំទៀតអញ្ចឹងក៏បានជួបបណ្ដាលអំបៀនាប៊ីអ៊ីប្រាហ៊ីមនាប៊ីអាដាមអាឡៃសាឡាតវ៉ាសាឡាមនាប៊ីអារូននាប៊ីអ៊ីសានៅហ្នឹងអញ្ចឹងទាំងអស់មានឯងឡើងទៅសុំទៀតសុំពីណាគេឡើងទៅលើទៀតសុំអល់ឡោះស៊ុបហានវ៉ាតាឡានេះគឺជាដាលិលមួយដែលបានបង្ហាញដល់ច្បាស់ថាដល់ពេលដែលនាប៊ីសល់ស្លាប់អ៊ីស្រ៉មិរ៉ាជឡើងទៅលើចុះមកវិញមកជួបនឹងនាប៊ីមូសានាប៊ីមូសាឲ្យសុំពីអល់ឡោះតាឡាទៀតដើម្បីចុះកាត់បន្ថយទៀតរហូតដល់អល់ឡោះតាឡាបានបន្ធូរបន្ថយនៅសល់5បុគ្គលតែប៉ះឡើងរបស់វាស្មើនឹង50ដុល្លារក៏ប៉ុន្តែលំចង់បញ្ជាក់កន្លែងនេះថាឡើងទៅលើយើងត្រូវតែទួស្គាល់មិនត្រូវបដិសេធកាលណាយើងបដិសេធគឺស្មើនឹងយើងបដិសេធនឹងអាយ៉ាកូដាបដិសេធនឹងហាឌីសណាប៊ីសល្លឡោះឡាមណាបើយើងមើលនៅក្នុងហាឌីសអប៊ីសៃដ៍ខុដរីរ៉ាឌីយ៉ាឡោះអានហ៊ូវ៉ាហ្វីហ៊ីបានថាម៉េចកលរ៉ាស៊ូលឡោះសល្លឡោះឡាមអាឡាតាម៉ានូនីវ៉ាអានាអាមីនូម៉ាន់ហ្វីសសាម៉ាយ៉ាទីនីខាបារុសសាម៉ាម៉ាសាអានវ៉ាសបាហាននៅក្នុងរីវ៉ាយ៉ាសេសបាហានវ៉ាម៉ាសាអញ្ចឹងណាប៊ីសល្លឡោះអាឡៃវ៉ាសឡាមបានបញ្ជាក់ប្រាប់
នៅក្នុងហាឌីសអប៊ីសៃរ៉ាខុទ្រីថាតើអ្នកណាតើអ្នកមិនជឿទុកចិត្តខ្ញុំទេឬពួកអ្នកទាំងអស់គ្នាមិនជឿទុកចិត្តមកលើខ្ញុំទេឬទៅទៅវិញខ្ញុំនឹងហើយគឺជាអ្នកដែលអាមីនអ្នកដែលគេហៅថាគេជឿទុកចិត្តអ្នកដែលម្ចាស់នៅលើមេឃជឿទុកចិត្តមកលើខ្ញុំអញ្ចឹងជានាប៊ីឈ្មោះអាល់អាមីនអ្នកដែលទៀងត្រង់អ្នកដែលគួរឲ្យគេជឿទុកចិត្តអញ្ចឹងហើយបានជានាប៊ីថាពួកអ្នកមិនទុកចិត្តមកលើខ្ញុំទេឬណាការពិតម្ចាស់ដែលនៅលើមេឃមានឯងទុកចិត្តមកលើខ្ញុំហើយក៏បានជូនដំណឹងព័ត៌មានវ៉ាហ្យូមកខ្ញុំទាំងព្រឹកទាំងល្ងាចនេះសម្ដីរបស់នាប៊ីសល្លឡោះអាឡៃហ៍សាឡាមមានអីដែលយើងថាហ៎បកាយមានអ្វីដែលថាយើងថាអត់ជឿទៀតដែលបញ្ជាក់នៅក្នុងសាហេះប៊ូខារីហើយនិងមូស្លីមអត់មានអីផ្លែកនៅពេលដែលយើងជឿតាមកូរអានតាមហាឌីសនាប៊ីសល្លឡោះអាឡៃហ៍វ៉ាសាឡាមនេះបានបង្ហាញប្រាប់យើងថាប៉ុណ្ណោះអល់ឡោះស៊ូបហានវតាឡាត្រង់នៅលើមេឃណាយើងត្រូវជឿអត់អាចបដិសេធបានអ្នកដែលបដិសេធដែលមិនជឿថាអល់ឡោះស៊ូបហានហ៊ូវតាឡាមិនអាចអត់មាននៅណាអល់ឡោះតាឡាអត់មាននៅទីនេះអត់មានទៅនោះអល់ឡោះតាឡាមូយូតប៊ីឡាម៉ាកានឃើញមានពីវិញ្ញាណមកស្រែកគាត់មិននិយាយថាអល់ឡោះតាឡាមានប៉ុន្តែអត់មានកន្លែងចាប់ពេលដែលនប៊ីសួរក្មេងយេរីយ៉ាស់នោះណាថានៅលើចាស់ហ្នឹងមិនហ៎ពេលដែលនប៊ីអ៊ីស្រាអ៊មិរ៉ាជឡើងទៅទទួលសម្ដែងយ៉ាងនប៊ីឡើងទៅលើហ្នឹងមិនហ៎អាម៉ាល់ទាំងអស់ត្រូវលើកឡើងទៅលើណាទាំងអស់លើកឡើងទៅលើអាយ៉ាត់កុរអានហាឌីសជាច្រើនដែលបានបញ្ជាក់ថាអល់ឡោះស៊ុបហានតាឡាត្រង់នៅលើអារ៉ាស់ដូច្នោះហើយអ្នកខ្លះដែរគេថាអល់ឡោះតាឡាមិនមែននៅក្នុងអាឡាមហើយក៏មិនមែននៅក្រៅនោះគឺជាពាក្យសម្ដីដែលបាទីហើយបើយើងមើលនៅក្នុងការបកស្រាយរបស់ពួកយ៉ាស់មីយ៉ាស់យ៉ាស់មីយ៉ាស់អត់ទទួលស្គាល់អល់ឡោះតាឡាថានៅលើបដិសេធយ៉ាស់មីយ៉ាស់ថាអល់ឡោះតាឡាហ្វីគុលីមកាអល់ឡោះតាឡាមានពេញហ្នឹងមាននៅទីនេះមាននៅទីនោះមាននៅកន្លែងស្អាតអត់ស្អាតពេញហ្នឹងនេះអតិកតរបស់យ៉ាស់មីយ៉ាណាអញ្ចឹងកន្លែងហ្នឹងហើយដែលយើងត្រូវប្រាប់ទៅដល់បងប្អូនរបស់យើងឲ្យបានជុលឲ្យបានជឿជាក់ឲ្យបានច្បាស់លាស់នៅអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានការីមបើយើងមើលនៅក្នុងបន្ទូលរបស់អល់ឡោះតាឡាទៀតដែរនៅក្នុងសូរ៉ាអល់ហ្វូរកានសូរ៉ាហ្វូរកានអាយ៉ាត59អល់ឡោះតាឡាបានមានបន្ទូលថាអូស៊ូបិលឡាហ៍មិនឆៃតានីរ៉ាជីមអល់ឡាឌី خلق ស្សមាវ៉ាតវលអូវម៉ាបៃណហ៊ូម៉ាហ្វីសិតតអាយ៉ាមស៊ុមម៉ាស្តវ៉ាអាឡាលអារ្ឈអរ-រ៉ហ្មានហ្វាសអលប៊ីហ៊ខាប៊ីរ៉ាអញ្ចឹងអល់ឡោះតាឡាបានបញ្ជាក់ថាអល់ឡោះទ្រង់ជាអ្នកដែលសាង7ជាន់មេឃនិង7ជាន់ដីមេឃមាន7ជាន់ដីក៏មាន7ជាន់ដែរវ៉ាម៉ាបៃណហ៊ូម៉ាហើយអ្វីដែលមាននៅចន្លោះទាំង2មេឃនិងដីមានឯងរយៈពេល6ថ្ងៃណាក្រោយមកអល់ឡោះស៊ុបហានតាឡាទ្រង់អ៊ីស្តាវ៉ាអាឡាលអារ្ឈទ្រង់នៅលើអារ្ឈអរ-រ៉ហ្មានម្ចាស់ដ៏មហាសុបរោះហ្វាសអលប៊ីហ៊ខាប៊ីរ៉ាចូលអ្នកសុំណាទៅចំពោះទ្រង់
ដែលទ្រង់ដែលមហាដឹងឮជ្រប់ជ្រាបទាំងអស់សូមមកចំពោះអល់ឡោះ Subhanahu Wa Ta'ala នេះហើយអ្វីដែលអល់ឡោះ Subhanahu Wa Ta'ala បានបញ្ជាក់ប្រាប់ហើយនៅក្នុងកូរអានជាច្រើនដែលអល់ឡោះ Ta'ala បានបញ្ជាក់ថាអល់ឡោះ Subhanahu Wa Ta'ala ala arshihi ទាំងដែលលើទាំងអស់ هذه الآيات الكريمات كلها تدل على استواء الله تعالى على عرشه كيف شاء ចឹងទាំងអស់មិញអាយបានបញ្ជាក់ប្រាប់អាយ៉ាត់អាយ៉ាត់ជាច្រើននៅលើបានអានកន្លងមកទាំងអស់មិញអាយបានបង្ហាញប្រាប់យើងថាអល់ឡោះសុបានតាទ្រង់ស្ថិតនៅលើអារ៉ាស់របស់ទ្រង់ហើយអល់ឡោះសុបានតាឡាចង់ធ្វើអ្វីតាមចិត្តចង់របស់អល់ឡោះសុបានតាឡាហើយអល់ឡោះតាឡានៅលើដែលស័កសមបំផុតសម្រាប់អល់ឡោះសុបានតាឡាអ៊ីស្ទីវ៉ាយ៉ាលីគូប៊ីជាឡាលីហ៊ីស្អាតអល់ឡោះសុបហានវតាឡាយ៉ាលីគូប៊ីជាឡាលីសុបហានវតាឡាយ៉ាងស័កសមបំផុតសម្រាប់អល់ឡោះសុបហានតាឡាអញ្ចឹងយើងមើលទៀតនៅក្នុងហាឌីសអញ្ចឹងឡើងចង់លើកឡើងហាឌីសដែលបានបញ្ជាក់ថាអល់ឡោះតាឡានៅលើកុំឲ្យយើងថាមានមហាឌីសពីហាឌីសណាដើរមកប្រាប់គេមហាឌីសដដែលឡើងអត់ទេច្រើនអាយ៉ាត់កូរអានច្រើនហាឌីសអប៊ីហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហ៊ូបានបញ្ជាក់ថាពិតណាស់អានហ្វីលជនតិមីអះដារ៉ាជាពិតណាស់នៅក្នុងសុរកាមិញណាអាចគឺមានទៅដល់100ដារ៉ាជាអាដាហ៊ុឡោះលិលមូជាហ៊ីឌិនហ្វីសាប៊ីលីហ៍អល់ឡោះតាឡាបានរៀបចំសម្រាប់ពួកមូជាហ៊ីឌិនអ្នកដែលតស៊ូដើម្បីអល់ឡោះស៊ុបហានតាឡាដើម្បីគីអល់ឡោះតាឡាគុលដារ៉ាជាតៃនមកបៃណហ៊ូម៉ាកាម៉ាបៃណសមាអ៊ីវ៉ាល់អបហើយចលោះពីដារ៉ាជាមួយតារ៉ាជាយ៉ាងមួយមិញអាចដូចមេឃនឹងដីអញ្ចឹងហ្វាអ៊ីនសាអលតុមុលឡោះហ្វាសអាលូហ៊ូអលហ្វីរដោសហ្វាអ៊ីនហ៊ូអោសតុលជនវ៉ាឡាលជនហ្វោកហ៊ូអរ៉ស៊ុរ៉ះម៉ានវ៉ាមិនហ៊ូទូហ្វាជីរអានហារលជនអញ្ចឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាទ្រង់នៅលើអរ៉ស់ហើយណាប៊ីបានបញ្ជាក់ថាម៉េចនៅពេលដែលហ្វាអ៊ីនសាអលតុមអល់ឡោះប្រសិនបើពួកអ្នកចង់សុំចំពោះអល់ឡោះស៊ុបហានាតាឡាចូលពួកអ្នកសុំសុរកាឋានសួគ៌ហ្វីរដោសណាឋានសួគ៌ហ្វីរដោសដែលវាមានអីនៅកណ្ដាលគេខ្ពស់ជាងគេហើយអារ៉ាស់របស់អល់ឡោះស៊ុបហានាតាឡាត្រង់ជាម្ចាស់នៅលើនឹងទៅទៀតអល់ឡោះអក្បត់ហើយមានទឹកហូរធ្លាក់ចេញពីសុរការបស់អល់ឡោះស៊ុបហានាតាឡាដែលទឹកហូរណាវាមានទន្លេហូរនៅជុំវិញហ្នឹងអញ្ចឹងទាំងអស់ហ្នឹងមិញឯងមានទន្លេហូរនៅកៅថាធម្មតាសុរកាតែងតែមានកៅថាតុបតែងដ៏ស្អាតចង់បញ្ជាក់ប្រាប់ថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាត្រូវនៅលើនឹងទៅទៀតអញ្ចឹងនឹងលើកឡើងនៅសម្ដីរបស់អ៊ីម៉ាមដូចជាអ៊ីម៉ាមអ៊ីបនូខូសៃម៉ាអ៊ីម៉ាមអ៊ីបនូខូសៃម៉ាយើងបានដឹងហើយគាត់ស្លាប់នៅ311គាត់បានបញ្ជាក់ប្រាប់ថាអ៊ីម៉ាមអ៊ីបនូខូសៃម៉ារ៉ហីមអល់ឡោះគាត់ថាហាឌីសដែលបានបញ្ជាក់សរោះប្រាប់ថាអានលអោរសពិតណាស់អារ៉ុសរ៉ាប់ប៊ូណាជលឡាវ៉ាឡាហ្វោកាជណាទីហ្វោកាជណាទីគឺអារ៉ុសរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាជាម្ចាស់មីណាឯងគឺនៅលើឋានសួគ៌របស់ទ្រង់ប៉ុន្តែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានឲ្យយើងដឹងថាអល់ឡោះស៊ុបហានាតាឡាអានណាហ៊ូមូស្តាវិនអាឡាអរស៊ី
Fakhaliquna fawqa 'arsyihi allazi huwa fawqa jannatihi. អញ្ចឹង Allah Subhanahu wa Ta'ala ទ្រង់ជាម្ចាស់ដែលបង្កើតយើងទ្រង់នៅលើ Arash ហើយ Arash របស់ទ្រង់មិញឯង Allah Subhanahu wa Ta'ala នៅលើ Arash ហើយ Arash មិញឯងគឺនៅលើ Surga របស់ទ្រង់អញ្ចឹងយកមាននេះដល់ឡើងទាំងអស់បានបញ្ជាក់ប្រាប់បានបញ្ជាក់ប្រាប់យើងទាំងអស់ដូច្នោះហើយបានជាអ៊ីម៉ាមអ៊ីប៊ូខុយអ៊ីប៊ូអ៊ីម៉ាទៅអស់ហើយក្នុងចំណោមអ៊ីម៉ាមអ៊ីប៊ូខុយម៉ារ៉ាហ្មឡោះក៏បានថាម៉េចហ្វាណាស់នូនុមីនូប៊ីខាបារីឡាហ៊ីជាឡាវ៉ាណាយើងទាំងអស់គ្នាគឺត្រូវតែជឿនឹងខាបារនឹងការបញ្ជាក់របស់អល់ឡោះសុបហានវតាឡានឹងបន្ទូលរបស់អល់ឡោះសុបហានតាឡាអានណាខាលីកានាមូស្តាវិនអាឡាអរស៊ីបាត់ណាស់ម្ចាស់ដែលបង្កើតយើងមិនឯងត្រង់ថាត់នៅលើអារ៉ាដែលយើងឡានូបាឌីលូខាឡាមអល់ឡោះយើងមិនអាចដូរនៅពាក្យសម្ដីរបស់អល់ឡោះអល់ឡោះថានៅលើយើងថាហ្វីអល់ឡោះតាឡាហ្វីគុលលីមកានដូចពួកយ៉ាមីយ៉ាមិនអាចទេអល់ឡោះតាឡាថានៅលើយើងថាអល់ឡោះតាឡាអត់មានទេអត់ដឹងនៅទីណាមោយូតប៊ីឡាមកានឡាអ៊ីឡាហ៍អ៊ីឡាឡោះអេណាតូអាយ៉ាកុរអានហាឌីសដែលនប៊ីបានបញ្ជាក់ទាំងអស់ណាហើយបានជាអត់មានអញ្ចឹងអ៊ីម៉ាមអ៊ីប៊ូហ៊ូសៃម៉ារ៉ាហ៊ីមអឡ្លោះក៏ថាគឺយើងត្រូវតែជឿដល់អ្វីដែលតាឡាបានបញ្ជាក់ប្រាប់ម្ចាស់របស់យើងនៅលើអារ៉ាស់ដែលយើងមិនអាចដូរពាក្យសម្ដីរបស់គាត់វ៉ាឡាណាគូលកោលានហ្គៃរ៉ាល់ឡាហ្ស៊ីទីឡាឡាណាហើយក៏យើងមិនអាចនិយាយនៅពាក្យសម្ដីផ្សេងដែលគេនិយាយមកប្រាប់យើងអត់ទេត្រូវជឿដល់អ្វីដែលតាឡាប្រាប់អ្នកឯងមកប្រាប់ផ្សេងពីសម្ដីរបស់អល់ឡោះផ្សេងពីសម្ដីរបស់ណាប៊ីណាមិនអាចយកបានទេកម៉ាកលតអល់មុអត្តិលាអល់ជាមីយ៉ាដូចជាពួកអ្នកដែលបដូរនៅសម្ដីរបស់អល់ឡោះតាអាឡាជាមីយ៉ាអល់ឡោះតាឡាថាវាទៅថាម៉េចអ៊ីនណហ៊ូអ៊ីស្តោឡាអាឡាអរស៊ីអល់ឡោះតាឡាត្រួតត្រានៅលើអរ៉ាស់ឃើញដូរអល់ឡោះថាអ៊ីស្តោវ៉ាក៏ថាអ៊ីស្តោឡាចឹងក៏មានមួយចំនួនដើរតាមយ៉ាស់មីយ៉ាឃើញអានេះជាបញ្ហាដើរតាមកន្លងដើរតាមផ្លូវដើររបស់យ៉ាស់មីយ៉ាបើថាអល់ឡោះតាឡាទ្រុតាសួរអល់ឡោះតាឡានោះណាអត់ដឹងហើយមកថាយើងអះលុសនាវលយ៉ាមអះនោះថាតាមអីគេអប៊ូលហាសានអលអាស្អារីអប៊ូហាសានអលអាស្អារីក៏បានត្រឡប់មកកាន់អាគីដះអះលុសសុណះវលយ៉ាម៉ាអះរបស់គាត់នៅពេលគាត់អាយុ40កាត់ចាស់ពីមីមបាត់គាត់បោះអាវគាត់ថាគាត់ជន់មកកាន់តាមសាឡាហ្វសលអញ្ចឹងវាមាន3ដំណាក់កាលរបស់អប៊ូហាសានណាអលអាស្អារីគាត់ត្រឡប់មកវិញបើអញ្ចឹងយើងទៅមើលនៅក្នុងគីតាបអលអ៊ីបានាអានីលអូស៊ូលឌីយ៉ាណាដើមមានការបកស្រាយនៅការវិលត្រឡប់របស់គាត់ពីមុតាស៊ីឡាណារហូតមកដល់ក៏ត្រឡប់មករកអាគីដះអាហ្លុសសុណះវលជាម៉ាអញ្ចឹងកន្លែងហ្នឹងយើងត្រូវដឹងដោយអប៊ុលម៉ាន់ស៊ូរអល់ម៉ាទូរីឌីអល់ឡោះតាឡាមានមួយអល់ឡោះមួយហ្សាតមួយស៊ីហ្វាត់អត់ដឹងនៅណាអញ្ចឹងកន្លែងហ្នឹងយើងត្រូវវិលមករកអាគីដះដល់ត្រឹមត្រូវអាគីដះរបស់ណាប៊ីរបស់សាហាបាត់របស់អ៊ីអ៊ីម៉ាអរបាអ៊ីម៉ាមអ៊ីម៉ាមទាំង4យើងត្រូវមើលត្រូវកលិចមើលមកវិញចឹងហើយបានជាយើងមិនអាចបដូរ
នៅសម្ដីរបស់អល់ឡោះតាអាឡាដោយពួកយ៉ាហ្មីយ៉ាហើយក៏មិនអាចបដូរដោយពួកយ៉ាហ៊ូឌីយ៉ាហ៊ូឌីនៅពេលដែលអល់ឡោះតាអាឡាបានប្រាប់ឲ្យគេថាយ៉ាគូលូហិតតតុនហ្វកាលូពួកគេថាម៉េចហិនតតុនមូខាលីហ្វីនលីអមរិលឡាហ៊ីយ៉ាឡាវ៉ាឡា كذلك យ៉ាហ្មីយ៉ាចឹងយ៉ាហ៊ូឌីអល់ឡោះតាថាហិតតតុនថាហិនតតុនដូដល់ឡោះអល់ឡោះតាឡាថានៅលើយើងមកដូរថាម៉េចអល់ឡោះតាឡាមកវជូឌីឡាមកានអល់ឡោះហ្វីគុលីមកានឡាអ៊ីឡាហ៊ីឡាអស្តាហ្វរឡាឌីមអល់ឡោះយ៉ាហ្ឌីគុំអល់ឡោះយ៉ាហ្ឌីហ៊ីមសំពីអល់ឡោះតាឡាឲ្យបាក់ចិត្តយើងកុំអ្នកការពិតអាណិតអ្នកដែលអត់ដឹងហើយគាត់រងគ្រោះចឹងយើងអ្នកដែលដឹងយើងត្រូវប្រាប់ទៅដល់ពួកគាត់នៅការពិតថ្ងៃហ្នឹងគាត់អត់យល់អាចថ្ងៃណាមួយគាត់នឹងទទួលយកបាទតែអ្វីដែលយើងអត់ប្រាប់គាត់នេះអានេះហៅជាបញ្ហាដូច្នោះបើយើងមើលកតអិជម៉ាអ៊ស្សឡាហ្វរ៉ហីម៉ាហ៊ុមុលឡោះអាឡាអានណ ឡោះតាអាឡាមុស្តាវិនអាឡាអារស៊ីហ៍វ៉អានណហ៊ូឡាយ៉ះហ្វាអាឡៃហ៊ីឈៃអ៊ុនមីនអាម៉ាលីហ៊ីមវ៉ាល់អាសារហ្វីザលីកាអានស្ហាបាវ៉ាត់តាប៊ីអ៊ីនវ៉ាស្លាហ្វលអ៊ីមម៉ារ៉ហីម៉ាហ៊ុមុលឡោះកាស៊ីរជីតតអញ្ចឹងបើយើងមើលនៅក្នុងនេះបានចាក់អិជម៉ារបស់សាឡាហ្វបើយើងអានកតាបមើលតាប់សិតអ៊ីមូកាស៊ីតក៏បានបញ្ជាក់នៅក្នុងស្រះតោះហើយយើងមើលក៏បានបញ្ជាក់អល់ឡោះស៊ុបហានវតាឡាអាឡាអ៊ូរស៊ីហើយនឹងសម្ដីអ៊ីម៉ាមអ៊ីម៉ាមទាំង4ហើយបើយើងមើលនៅក្នុងគូរទូប៊ីក៏បានបញ្ជាក់តែមើលនៅក្នុងគីតាបលុមអតុលអ៊ីតិកាតអលហាដីឡាសាប៊ីលរ៉ស៊ាតក៏បានបញ្ជាក់តែបើយើងអត់មើលអានឹងពិបាកបើយើងមើលអត់មានបញ្ហាយើងក្លែកមើលវិញចឹងបានន័យថាទាំងអស់មួយនរឯងត្រូវដឹងថាអល់ឡោះស៊ុបហានវតាឡាអានឡោះអ៊ីជម៉ាសាឡាថាអានឡោះតាឡាមុស្តាវិនអាឡាអ៊ូរស៊ីត្រង់គង់នៅលើអារ៉ុសវ៉អានណហ៊ូឡាយ៉ះហ្វាអាឡៃហ៊ីឈៃអ៊ុនមីនអាម៉ាលីហ៊ីមហើយអ្នកឯងធ្វើអ្វីក៏ដោយអត់មានលាក់បាំងពីអល់ឡោះតាឡាបានអល់ឡោះតាឡាដឹងអ្នកខ្លះថាអល់ឡោះតាឡានៅលើចោះមកវាមិននៅនេះយប់នៅនោះថ្ងៃណាអល់ឡោះតាឡាចោះមកធ្វើមិនអាហ្នឹងយើងអនុអល់ឡោះយើងចង់ធ្វើផ្ទះចង់ធ្វើអគារអីហ្នឹងរាប់ឆ្នាំបានហើយអល់ឡោះតាឡាមេញដីអ្វីដែលមានទាំងអស់ស៊ីតតាអាយ៉ាមពីស៊ីតតាអាយ៉ាម4ពេល4ថ្ងៃដែរហើយអល់ឡោះតាឡាលឺនៅការសុំរបស់យើងចាស់អ្នកខ្លះសុំមុខទូតាហយុទ្ធអ្នកខ្លះសុំសុហូតអ្នកខ្លះសុំអាសាតហើយមនុស្សរាប់លាននៅលើដុនយ៉ានេះសុំអល់ឡោះតាឡាទទួលយកអល់ឡោះតាឡាស្ដាប់ឮហើយយើងតែនិយាយ2អ្នក3អ្នកឈប់លឺហើយយើងត្រូវដឹងចឹងមិនសេះអាល់បានីរ៉ហីម៉ាហ៊ុលឡោះគាត់បានបកស្រាយនៅពេលដែលគេសួរគាត់អ្នកឯថាអល់ឡោះតាឡានៅលើណាអ្នកឯជឿថាអល់ឡោះតាឡានៅលើគាត់ថាខ្ញុំជឿដោយសារមានកូរអានហាឌីសប្រាប់អញ្ចឹងដល់មានកូរអានហាឌីសប្រាប់ខ្ញុំថាអល់ឡោះតាឡានៅលើខ្ញុំជឿចោះអ្នកឯងអត់មានអាយ៉ាត់កូរអានហាឌីសប្រាប់វិញអ្នកឯងជឿថាអល់ឡោះតាឡាមកយុទ្ធវិលាមកានអល់ឡោះតាឡាមានបណ្ដាអត់មានកន្លែងអត់មាននោះណាមាននៅលើអត់មាននៅក្រៅអត់មាននៅស្ដាំអត់មានឆ្វេងអត់មានមុខអត់មានក្រៅអត់មាន6ទិសនោះក៏អត់មានវាអត់ត្រូវបើយើងគិតនៅលើដុនយ៉ានេះលើក្រៅនេះណាវិអ៊ីស្រាមិរ៉ៃឡើងទៅលើយើងត្រូវទទួលស្គាល់សិនទៅហើយនៅលើអល់ឡោះតាឡាទៀតអត់មានលើណាទៀតទេអល់ឡោះតាឡាអរ៉ាស់មកលោកពុះជាបងអស់
អឡោះតាឡាទ្រង់នៅលើអរ៉ាស់អញ្ចឹង7ជាន់មេឃហើយនៅមានទឹកលើហ្នឹងអឡោះសុបាតាឡាអរ៉ាស់នៅលើមេឃនៅទៀតនៅលើមេឃដដែលបើថាអឡោះតាឡានៅលើមេឃនៅលើអរ៉ាស់ក៏នៅលើមេឃបើអរ៉ាស់នៅលើមេឃណាកំឡុងអាយតនាគតហើយផ្ទុយនេះហើយម្ដងថានៅលើមេឃម្ដងថានៅនេះអ្នកខ្លះអត់ក៏អត់យល់អាពាក្យហ្វីសាម៉ានេះក៏ថានៅក្នុងមេឃម្ដងថានៅក្នុងមេឃម្ដងថានៅលើអរ៉ាស់មកពីគាត់អត់យល់ភាសាមកពីគាត់អត់យល់ការបកស្រាយរបស់អ៊ូឡាម៉ាសាឡាហ្វុសសាលេអ៊ូឡាម៉ាអាអ៊ីម៉ាអ៊ូបាអ៊ីចឹងកន្លែងហ្នឹងយើងត្រូវស្វែងយល់ឲ្យបានច្បាស់នៅក្នុងហាឌីសដែលបានបញ្ជាក់អំពីអ៊ីប្នុមៃស្អ៊ូរ៉ាឌីយ៉ាឡោះអានហ៊ូថាម៉េចអលអារ៉ស៊ូហ្វោកលម៉ាវ៉ាល់ឡោះហ្វោកលអារ៉ស៍ឡាយ៉ាហ្វាអាឡៃហ៊ីស័យអ៊ុនមីនអាម៉ាលីគុំអានេះបានបញ្ជាក់នៅក្នុងហ្សាហាប៊ីនៅក្នុងហ្វីលអ៊ូលូគីតាបអ៊ូលូរបស់គាត់យ៉ាចឹងបានបញ្ជាក់ប្រាប់ថាអលអារ៉ស៊ូអារ៉ស៍គឺនៅលើទឹកអល់ឡោះស៊ុបហានតាអាឡានៅលើអារ៉ាស់ហើយគ្មានលាក់បាំងអ្វីបន្តិចនៅទង្វើអមាររបស់ពួកអ្នកអត់មានមកលាក់បាំងអីអញ្ចឹងនៅពេលដែលមានបញ្ជាក់អំពីហាឌីសនិងអាយ៉ាត់កូរ៉ានទាំងអស់អ្វីដែលបានបញ្ជាក់របស់អខរយ៉ាហ៊ូបៃហាគីដែលបានបញ្ជាក់ទៀតនៅក្នុងប៊ីអ៊ីស្នាឌីនៅអ៊ីស្នារបស់វាអំពីអលអូហ្សាអ៊ីរ៉ាហ៊ីមហុលឡោះក៏បានថាម៉េចក៏លើكنا والتابعون متوافرون نقول إن الله على عرشه ونؤمن بما وردت به السنة من الصفات نجنغ لانن نخنون كتاب الأسماء والصفات نا يمونو تنبو برام روي دبرام وصحه الشيخ الإسلام نخنون فتوى باقوات تي برام لو تنبو5 39អញ្ចឹងឡើងចង់បញ្ជាក់ថាអូសាអ៊ីយ៉ាអូសាអ៊ីយើងដឹងហើយថាគាត់ជាអ្នកណាអូសាអ៊ីអូសាអ៊ីគាត់គឺជាអ៊ីម៉ាមមួយយ៉ាដែលល្បីដែលគាត់បានបញ្ជាក់នៅក្នុងគីតារបស់គាត់នៅក្នុងនោះគាត់បានបញ្ជាក់ថាម៉េចគុណបណ្ដាពួកយើងវត្តប៊ីអ៊ូណាមូតាវ៉ាហ្វីរូនហើយបណ្ដាពួកតាប៊ីអ៊ូនទាំងអស់ឯកភាពគ្នាថាអានឡោះស៊ុបហានតាឡាអាឡាអរឈីអឡាតាឡាទ្រង់ជាម្ចាស់នៅលើអរឈីយើងអត់មានអ្នកណាបរិស័ទជឿទាំងអស់ណាថាអឡោះស៊ុបហានតាឡានៅលើអរឈីវ៉ានុមីនូហើយពួកយើងជឿbima waradat bihi as-sunnah min sifati nou sunnah ដែលបានបញ្ជាក់ប្រាប់មកតកតនឹងសិ ifat របស់អល់ឡោះ subhanahu wa ta'ala ណាមកនេះថាសិតតែមកមុនយូរហើយមានហើយណាអ្វីដែលបានបញ្ជាក់នេះមិនមែនតែមានមកថ្មីទេដូចអ្វីដែលអ៊ីម៉ាមម៉ាលិកដែលគេបានបញ្ជាក់ប្រាប់គាត់គាត់បានបញ្ជាក់នៅពេលគេសួរថាអរ៉ាហ្មានវ៉ាឡាលអ៊ីស្តាបានគាត់ថាអ៊ីស្តីវ៉ាយើងដឹងស្រាប់ហើយម៉ាក់លូមវ៉ាកៃហ្វីយ៉ាម៉ាជូលអលអ៊ីម៉ានូប៊ីហ៊ីវ៉ាយីបស៊ូអានវ៉ាអានហូប៊ីដាអ្នកដែលសួរហ្នឹងគឺគាត់យល់ថាអ្នកនេះគឺជាបរិសុទ្ធមួយដែលអាក្រក់ឲ្យវាចេញដេញវាចេញ
ចឹងយើងមើលនៅក្នុងការបកស្រាយរបស់ Ibn Qayyim យ៉ារ៉ាហ៊ីមហុលឡោះក៏បានបញ្ជាក់នៅក្នុងនឹង Imam Shafi'i រ៉ាហ៊ីមហុលឡោះអាអ៊ីម៉ាមឆាហ្វីក៏បានបញ្ជាក់តាក់ទងការទទួលស្គាល់ថាអល់ឡោះស៊ុបហានវតាឡានោះលើអ៊ីម៉ាមឆាហ្វីដែលគាត់បានទទួលស្គាល់ណាអ៊ីម៉ាមឆាហ្វីគាត់ថាម៉េចដាលលដែលបានបញ្ជាក់អំពីមហាវិយ៉ាប៊ីនហាកាមដែលបានបញ្ជាក់ខាងលើថាតាក់ទងនឹងដោះលែងខ្ញុំមួយថ្ងៃគាត់ថានេះបានបង្ហាញច្បាស់លាស់ប្រាប់យើងថាអល់ឡោះស៊ុបហានវតាឡានៅលើអារ៉ាស់ដែលគ្មានការសង្ស័យណាអ៊ីម៉ាមឆាហ្វីគាត់បានទទួលស្គាល់ដូច្នោះហើយយើងមើលបៃហាគីរ៉ាហ៊ីមហុលឡោះបានបញ្ជាក់នៅក្នុងអ៊ីស្មាអ៍វ៉ាស៊ីហ្វាតគាត់ទទួលស្គាល់ថាអល់ឡោះស៊ុបហានវតាឡាអាឡាអ៊ើរស៊ីអញ្ចឹងអ្វីដែលបានបញ្ជាក់ទាំងអស់មានអញគឺច្បាស់លាស់អត់មានអ្វីដែលគួរឲ្យសង្ស័យអត់ទេណាយតិករបស់អ៊ីម៉ាមឆាហ្វីរបស់យើងថាយើងនៅក្នុងមាសហាប់ឆាហ្វីតែអាគីដាគោជំនឿតកតទៅនឹងស៊ីហ្វាតអល់ឡោះតាឡាហេតុអីបានជាយើងអត់យកបាឆាវីនេះឆាវីបានបញ្ជាក់ប្រាប់អ៊ីម៉ាមឆាវីអ៊ីតិកាតរបស់គាត់រ៉ាហ៊ីមហុលឡោះហ៎គាត់បានបញ្ជាក់ថាម៉េចវ៉ៃណាហ៊ូយូមីនូប៊ីជាមីម៉ាវ៉ាសាហ្វាឡោះប៊ីហ៊ីណាប់សាហ៊ូវ៉ាប៊ីម៉ាវ៉ាសាហ្វាហ៊ូប៊ីហ៊ីរ៉ាស៊ូលហ៊ូសល់ឡោះអាឡៃហ៊ីសាឡាមអាឡាម៉ាហ្ហាប់អស-សាឡាហ្វវ៉ាហាឌីននូស៊ូសដាលាតអាឡាអ៊ីម៉ានីហ៊ីប៊ីស៊ីហ្វាទីអញ្ចឹងអ៊ីម៉ាមឆាហ្វីក៏បានបញ្ជាក់ថាគាត់ប្រកាសណាស់អ្នកមូមីនត្រូវជឿទាំងអស់នៅអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់នៅក្នុងអល់កុរអានការីមខ្លួនរបស់គាត់ហើយនឹងត្រូវជឿនៅអ្វីដែលរ៉ាស៊ូលរបស់ទ្រង់បានបញ្ជាក់ប្រាប់ស្របតាមមស្ហាប់របស់សាឡាហ៍សាឡាហ្វអ្នកដែលសម័យមុនអ្នកដែលដើរតាមនប៊ីសាហាបាត់តាប៊ីតាប៊ីអ៊ីនណាបណ្ដាសាឡាហ្វដែលល្អទាំងអស់អានហើយយ៉ាហដសាឡាហ៍គឺយើងត្រូវដើរតាមគាត់អញ្ចឹងយើងត្រូវតែទទួលស្គាល់ហើយអ៊ីម៉ាននៅស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡាតាក់ទងនឹងអ៊ូលូតាក់ទងនឹងអ៊ីស្ទីវ៉ារបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡាដល់ស្របត្រឹមត្រូវណាដែលយើងមិនអាចបកកាយបានដែរយើងមិនអាចមិនទទួលស្គាល់បានទេយ៉ាអានោះយើងត្រូវមើលណាត្រូវដល់អញ្ចឹងនឹងលើកឡើងតាក់ទងនឹងសម្ដីដូចជាខាលីហ្វាអប៊ូបាកាតអ៊ីសិទ្ធិកណាបើយើងមើលនៅទង្វើរបស់អប៊ូបាកាតអ៊ីសិទ្ធិកបានទទួលស្គាល់ថាអល់ឡោះស៊ុបហានាតាឡានៅលើអារ៉ាស់អញ្ចឹងអប៊ូបាកាតនៅពេលដែលអល់ឡោះស៊ុបហានាវតាឡាបានដកញាវាណាប៊ីយើងមូហាម៉ាត់សល់ឡាឡោះអាឡៃវ៉ាសាឡាមឡាម៉ាកដរ៉ាស៊ូលឡោះសល់ឡាឡោះអាឡៃវ៉ាសាឡាមដខលអប៊ូបាកាតរ៉ាឌីយ៉ាឡោះអានហូអប៊ូបាកាតក៏បានចូលទៅជួបទៅមើលមយ៉ាត់ណាប៊ីវកបឡាជាបហៅហើយក៏បានថាបជាបហតាហូក៏បានថាបនៅថ្ងាសរបស់លោកហើយក៏បាននិយាយថាខ្ញុំសច្ចាពិតណាស់ទាំងឪពុកលោកម្ដាយរបស់លោកណាប៊ីសល្លឡោះសាឡាមគឺល្អទាំងគាត់នៅរស់ទាំងគាត់នៅស្លាប់គឺក្អូបទាំងរស់ទាំងស្លាប់អញ្ចឹងហើយសេណាប៊ូបកាតក៏បានបន្តទៀតដែរថាម៉េចមង្កានាយាប៊ូឌូមូហាម៉ាដានហ្វអិនមូហាម៉ាដានកាត់ម៉ាតវ៉ាមង្កានាយាប៊ូឌូឡោះហ្វអិនឡោះហ្វិសសាម៉ាហៃយុនឡាយមូត
Ya. Injeng នៅគីតាបអលអ៊ូលូលីសាហាប៊ីគេទៅមើលមហាតាណបានបញ្ជាក់ប្រាប់ថាអប៊ូបកាទទួលស្គាល់ថាណាប៊ីសច្ចាហ្នឹងខ្ញុំសច្ចាថាណាប៊ីក្អូបទាំងរស់ទាំងស្លាប់ហើយអ្នកណាហើយគោរពមកចំពោះណាប៊ីមហាម៉ាត់ប៉ុន្តែណាប៊ីមហាម៉ាត់គាត់បានប្រសូតបាត់ហើយបានស្លាប់ដូចយើងអញ្ចឹងតែអ្នកណាហើយដែលបានគោរពទៅចំពោះអល់ឡោះស៊ុបហានអូវតាឡាអ្នកណាហើយគោរពទៅចំពោះអល់ឡោះពិតណាស់អល់ឡោះស៊ុបហានតាឡាហ្វីសសម៉ាហៃយុនឡាយមូតអល់ឡោះនៅលើមេឃរស់ដែលអត់ស្លាប់អញ្ចឹងនេះគឺជាសម្ដីរបស់សេណាប៊ូបកាតអញ្ចឹងយើងមើលនៅសម្ដីរបស់សេណាប៊ូបកាតក៏ដូចជាសហវត្តផ្សេងៗនៅពេលដែលគាត់ទទួលស្គាល់ថាអល់ឡោះស៊ុបហានហូវតាឡាទ្រង់ជាម្ចាស់នៅលើអារ៉ូសដែលយើងមិនអាចប្រកែកបានយ៉ាដូចជាសម្ដីនៅក្នុងហ្នឹងបានបញ្ជាក់ទៀតដែរអំពីមសអ៊ូតហើយនឹងសម្ដីដែលនាំមកអំពីសាហបផ្សេងផ្សេងគឺអល់ឡោះស៊ុបហានវតាអរសអលអរសូហ្វោកលម៉ាវ៉ាល់ឡោះហ្វោកលអរសឡាយ៉ះហ្វាអាឡៃហ៊ីឆៃអ៊ុនមីនអាម៉ាលីគុំយើងដឹងហើយថាអរសរបស់អល់ឡោះតាឡាគឺនៅលើទឹកអល់ឡោះស៊ុបហានតាឡាទ្រង់ជាម្ចាស់នៅលើអរសហើយដែលគ្មានអ្វីមួយដែលលាក់បាំងអំពីម្ចាស់របស់អ្នកនៅទង្វើរបស់ពួកអ្នកអញ្ចឹងយើងមើលកលេចមើលទៀតនៅសម្ដីតាប៊ីអ៊ីននៅសម័យក្រោយណាតាប៊ីអ៊ីនទាំងអស់បានបញ្ជាក់នៅពេលដែលតាក់ទោនឹងស៊ីហ្វាត់របស់អល់ឡោះស៊ុបហានតាឡានៅលើគឺពួកគេទទួលយកណាដែលគេមិនបានបដិសេធគេទទួលនៅអ្វីដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់នៅក្នុងនោះក៏មានបញ្ជាក់នៅក្នុងសម្ដីរបស់អត់ដហាក់យ៉ាក៏បានបញ្ជាក់តាក់ទងថាអល់ឡោះស៊ុបហានវតាឡាទ្រង់ជាម្ចាស់ដែលមហាដឹងហើយអល់ឡោះស៊ុបហានវតាឡាហួហ្វោកលអរស៊ីវ៉ាអ៊ីលមហ៊ូម៉ាហុមអៃណាម៉ាកានូជាងអល់ឡោះតាឡាទ្រង់លើអរ៉ូសហើយទ្រង់ដឹងនៅទីណាក៏ដោយអ្នកឲ្យធួអ្វីនៅទីណាក៏ដោយក៏អល់ឡោះស៊ុបហានវតាឡាដឹងទាំងអស់នៅអ្វីដែលអ្នកឲ្យបានធ្វើអញ្ចឹងយើងមើលជាច្រើននៅសម្ដីដូចជាអ៊ីម៉ាមម៉ាលីគីក៏បានបញ្ជាក់ទៀតនៅក្នុងពាក្យសម្ដីមួយទៀតថាអានឡោះហ្វីសាម៉ាវ៉ាអ៊ីលមហ៊ូហ្វីគុលលីម៉ាកានឡាយ៉ាខ្លូមីនហ៊ូម៉ាកានអញ្ចឹងអ្វីដែលបានបញ្ជាក់មិញនេះឯងគឺអ៊ីសបាតស៊ីហ្វាតុលអ៊ូលូលីប៊ូគូដាមាវ៉ាល់អ៊ូលូលីសាហាប៊ីតែបានបញ្ជាក់នៅក្នុងថាអល់ឡោះស៊ុបហានតាឡាហ្វីសាម៉ាអល់ឡោះតាឡាទ្រង់ជាម្ចាស់នៅលើមេឃឃើញកាលាអ៊ីម៉ាមម៉ាលិកអ៊ីម៉ាមម៉ាលិកនៅក្នុងចំណោម4មាសហាប់ណាតពីអប៊ូណាអប៊ូហានីហ្វាមកអ៊ីម៉ាមម៉ាលិកគាត់ជាគ្រូរបស់អ៊ីម៉ាមឆាហ្វីអ៊ីហើយបានអ៊ីម៉ាមអាហ្មាត់ក្រោយគេគាត់ថាម៉េចអល់ឡោះស៊ុបហានតាឡាទ្រង់ជាម្ចាស់នៅលើមេឃហើយដឹងរបស់អល់ឡោះស៊ុបហានតាឡាអ៊ីលមូវ៉ាឡាតាឡាហ្វីគុលលីម៉ាកានឡូទីណាកដោនៅព្រៃនៅភ្នំនៅបាតសមុទ្រនៅណាអល់ឡោះតាឡាដឹងទាំងអស់អត់មានឡាយ៉ាខ្លូមីនហ៊ូម៉ាកានហើយក៏អល់ឡោះតាឡាដឹងរបស់គាត់ហ្នឹងក៏អត់មានថាតនេដែលកន្លែងរបស់អល់ឡោះស៊ុបហានតាឡាគឺអល់ឡោះតាឡាខ្លាំងពូកែអល់ឡោះតាឡាដឹងក៏ដូច្នោះដែរបើយើងមើលនៅក្នុងសម្ដីរបស់អ៊ីម៉ាមឆាហ្វីរ៉ាហ៊ីម៉ូឡោះក៏បានបញ្ជាក់តទៅថាអល់ឡោះស៊ុបហានវតាឡានៅលើអារ៉ាស់យ៉ានៅលើអារ៉ាស់ដែលយើងមិនអាចប្រកែកបានជាងមានចង់លើកឡើងតទៅនឹងអ្នកខ្លះ
គាត់អត់ដឹងយ៉ាគាត់អត់ដឹងនៅពេលដែលគេសួរគាត់ណាអរ៉ស់ណោណាគាត់ថាគាត់អត់ដឹងអរ៉ស់ណោណាអញ្ចឹងបើគាត់ឆ្លើយអញ្ចឹងតើយ៉ាងម៉េចហូកុំមកលើចំពោះគាត់នៅពេលដែលគាត់ឆ្លើយគាត់ថាគាត់អត់ដឹងណោណាដល់អឡោះស៊ុមអតាឡាបានបញ្ជាក់ប្រាប់ហើយគាត់អត់បានដឹងអរ៉ស់គឺនៅលើមេឃយើងមិនអាចបដិសេធបានទេនោះអាយ៉ាត់កូរអាននៅហាឌីសនប៊ីសល្លឡោះអាឡៃវ៉ាសាឡាមហើយហាឌីសជាច្រើនដែលបានបញ្ជាក់ប្រាប់យើងគឺតកតោនឹងស៊ីហ្វាត់ហ្សាតរបស់អឡោះស៊ុបអាតាឡាខ្ពស់របស់អឡោះស៊ុបហានហូវ៉ាតាឡាយ៉ាអញ្ចឹងហើយបានន័យថាយើងទាំងអស់គ្នាគឺកាន់អាគីដាអាលុសុណាហ៍វ៉ាលយ៉មអះស្របតាមអ្វីដែលនប៊ីសល្លឡោះអាឡៃវ៉ាសាឡាមបានបញ្ជាក់ប្រាប់ហើយនឹងសាហាវ៉ាត់បានបញ្ជាក់ប្រាប់ដែលយើងមិនអាចបដិសេធនៅបន្ទូលរបស់អល់ឡោះស៊ុបអតាឡានិងហាឌីសនប៊ីសល្លឡោះសាឡាមយើងអាចបដិសេធបានយ៉ាគឺយើងត្រូវទទួលយកទទួលស្គាល់នៅអ្វីដែលអល់ឡោះស៊ុបអតាឡាបានបញ្ជាក់ប្រាប់កុំឲ្យអ្នកខ្លះគេថាណាអ្នកដែលដឹងកលាយអល់ឡោះស៊ុបអតាឡាធ្លាក់កាហ្វេអត់ទេយ៉ានេះគឺជាពាក្យមួយដែលគេនិយាយផ្ទុយអំពីការពិតផ្ទុយអំពីអល់កុរអាននិងសុណនប៊ីសល្លឡោះអាឡៃវ៉ាសាឡាមចឹងអល់ហាំឌីលឡាហ៍ឃើញថាថ្ងៃនេះយប់នេះតែសូមចូលរួមជាមួយនឹងមៃតបងប្អូនយើងទៅប៉ុណ្ណឹងសិនអ៊ីនសាអល់ឡោះយើងនឹងមានពេលនឹងជួបគ្នានៅពេលក្រោយៗទៀតប៊ីស្មិលឡាហ៍ស៊ុបហានវ៉ាតាឡាអកូលកោលីហាដាវ៉ាស្តោហ្វីរុលឡាហ៍លីវະລະគុំម៉ាស្តោហ្វីរុអ៊ីនណូហ៊ូវលហ្គាហ្វូររ៉ហ៊ីមស៊ុបហានកលឡោះអាស្ហាឡាឡាអ៊ីឡាហ៍